ក្រុមចាស់គជនជីទីក្រុមរយៈពេល19ថ្ងៃនយោបាយការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ស៊ីណូវ៉ាក្រុមគ្រូពេទ្យចាក់ជូនមន្ត្រីរាជការនិងជនគោលដៅទូទាំងប្រទេសបានចិត្ត57ម៉ឺននាក់នេះបើយោងតាមរបាយការណ៍របស់ក្រសួងសុខាភិបាលដែលបណ្ដាញ Pandemic Fresh News ទទួលបាន យោងតាមរបាយការណ៍របស់ក្រសួងសុខាភិបាលបានបញ្ជាក់ថារយៈពេល19ថ្ងៃនៃយុទ្ធនាការចាក់វ៉ាក់សាំងកូវីដ -19 ស៊ីណូវ៉ាក់ក្រុមគ្រូពេទ្យបានចាក់ជូនមន្ត្រីរាជការនិងជនគូដៅនៅទូទាំងប្រទេសបានជិត57000000នាក់របាយការណ៍បានបញ្ជាក់ថារយៈពេល19ថ្ងៃកន្លងទៅនេះអ្នកស្ម័គ្រចិត្តមកចាក់វ៉ាក់សាំងមានចំនួន655192នាក់ក្នុងនោះអ្នកអនុញ្ញាតឲ្យចាក់មានចំនួន569257នាក់និងអ្នកមិនអនុញ្ញាតឲ្យចាក់ មានចំនួន39464អ្នកដែល like សម្រាប់អ្នកដែលចាក់លឿកទី2បានចំនួន975850អ្នករបាយការណ៍របស់กระทรวงសុខាភិបាលបានឲ្យដឹងផងដែរថាការចាក់វ៉ាក់សាំងទាំង3ប្រភេទគឺ Sinopharm, AstraZeneca និង Sinovac ចាក់បានជាង98000អ្នកហើយសម្ដីផងដែរថាគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 នៅថ្ងៃទី1ខែមេសាឆ្នាំ2021បានចាប់ផ្ដើមយុទ្ធនាការចាក់វ៉ាក់សាំង Sino วะនៅក្នុងក្របខណ្ឌទូទាំងប្រទេសលើជនកោដៅប្រមាណ745000នាក់ក្រុមជនដែលត្រីច័វវ៉ាសាំងស៊ីណូវ៉ានេះរួមមាន ១ក្រុមគ្រូពេទ្យបុគ្គលិកនិងមន្ត្រីសុខាភិបាលចូលមុខសេវារដ្ឋនិងសេវាសុខាភិបាលឯកជនស្របច្បាប់ដែលមានបេជីឈ្មោះត្រឹមត្រូវបានផ្ញើជូនគណៈកម្មការចំពោះកិច្ចឬទៅមន្ទីរសុខាភិបាលរាជធានីខេត្តរួចហើយទាំងផ្នែកជាតិនិងផ្នែកក្រមជាតិដែលពុំបានចាក់ពីមុន២រស្មីប្រសិទ្ធិនឹងក្រុមគ្រូសាដែលមានបេជីឈ្មោះផ្ញើជូនគណៈកម្មការចំពោះកិច្ចរួចហើយ៣អ្នកសាព័ត៌មានដែលពុំតនបានចាក់ពីមុនដែលមានបេជីឈ្មោះត្រឹមត្រូវបានផ្ញើជូនគណៈកម្មការចំពោះ កិច្ចតាមរាជក្រសួងព័ត៌មានឬទៅមន្ទីរសុខាភិបាលរេដ្ឋាភិបាលខេត្តរួចហើយ៤កងកម្លាំងនឹងមន្ត្រីមូលដ្ឋានគ្រប់លំដាប់ថ្នាក់ដែលពំទាំបានចាក់ពីមុននៅតាមរេដ្ឋាភិបាលខេត្តចាំបាច់ត្រូវមានបញ្ជីឈ្មោះរៀបចំដោយអាជ្ញាធររេដ្ឋាភិបាលខេត្ត៥មន្ត្រីរាជការស៊ីវិលរួមទាំងបុគ្គលិកសន្យាទាំងអស់នៅក្នុងក្របក្រសួងស្ថាប័ននៅក្នុងថ្នាក់ជាតិនិងថ្នាក់ក្រមជាតិរួមទាំងសាស្ត្រាចារ្យគ្រូបង្រៀននៅតាមគ្រឹះស្ថានបណ្ដោះបណ្ដានេនីទូទាំងប្រទេសដែលបានធ្វើសម្រាប់បញ្ជីឈ្មោះដោយ ប្រុសស៊ងអប់រំយុវជននិងកីឡាដោយបានផ្ញើជូនគណៈកម្មការចំពោះកិច្ចរួចហើយ6មន្ត្រីបុគ្គលិកបំរើការនៃឯកសារជាតិកម្ពុជាទូទាំងប្រទេសនៃអាញាធិការជាតិទាំងអស់នៃគណៈមេធាវីនៃសាលាក្តីផ្នែកក្រហមនៃលេខាធិការដ្ឋានអាកាសចរស៊ីវិលនិងក្រុមហ៊ុនអាកាសចរនានាដែលបានផ្ញើបញ្ជីឈ្មោះជូនគណៈកម្មការចំពោះកិច្ចរួចហើយ7ក្រុមហ៊ុន Royal Group Canada Group ដែលបានផ្ញើបញ្ជីឈ្មោះជូនគណៈកម្មការចំពោះកិច្ចរួចហើយ8កម្មកកម្មក ករណីដែលតាមរងចាក់មួយចំនួនទៅតាមវិញដែលស្របសម្រួលរៀបចំដោយក្រសួងការងារនិងបណ្ឌបដាវិទ្យាវិទ្យាដែលបានផ្ញើជូនគណៈកម្មការចំពោះកិច្ចដើម្បីពន្យលការចាក់វ៉ាក់សាំងនេះគណៈកម្មការចំពោះកិច្ចបានពង្រឹងទីតាំងចាក់វ៉ាក់សាំងដែលបានធ្វើឡើងនៅតាមទីតាំងស្ថាប័នជាតិនិងក្រសួងស្ថាប័ននានាផ្ទាល់តែម្ដងលោកស្រីអ ਾਵ ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនឹងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងកូវីដ -19 បាទបច្ចុប្បន្នទីតាំងសម្រាប់ ជាវត្តសាំងនេះមានប្រមាណ609កន្លែងហើយក្រុងពងរីកឲ្យបានរហូតដល់250កន្លែងលោកស្រីអាវណ្ឌិនបានបញ្ជាក់ផងដែរថាការចាក់វត្តសាំងស៊ីណូវ៉ានេះនឹងធ្វើឡើងសម្រាប់បុគ្គលមានអាយុចាប់ពី18ឆ្នាំឡើងទៅដល់មិនកំណត់ត្រឹមអាយុ59ឆ្នាំនោះទេការបើកយុទ្ធនាការចាក់វត្តសាំងស៊ីណូវ៉ានេះធ្វើឡើងបន្ទាប់ពីកម្ពុជាបានទិញវត្តសាំងចំនួន1.5សែនដុល្លារពីក្រុងហុនចិនឲ្យដឹកមកដល់កម្ពុជាកាលពីថ្ងៃទី26ខែមិនិលកន្លងទៅនេះលោកស្រី អវ៉ាន់ឌិនបានលើកឡើងថាវាសាំងកូវីដ -19 ជាឧបករណ៍ថ្មីមួយបានតាមទៀតលើវិធានការសុខាភិបាលដែលមានស្រាប់សម្រាប់ទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 និងសង្គ្រោះជីវិតមនុស្សដោយជួយបុគ្គលបានឲ្យជួយធន់ទៅពេលឆ្លងជំងឺកូវីដ -19 និងកាត់បន្ថយការព្យាបាលនៅមន្ទីរពេទ្យលោកស្រីបានបញ្ជាក់ទៀតថាវាសាំងកូវីដ -19 ដែលកំពុងប្រាស្រ័យនៅកម្ពុជាជាវាសាំងដែលបានធ្វើតេស្តពីសវត្ថិភាពនិងប្រសិទ្ធភាពបត់ចត់និងកំពុងប្រាស្រ័យតាមបណ្ដាប្រទេស នេះនេះក្នុងដំបត្តិនិងក្នុងពិភពលោកដែលបណ្ដាប្រទេសមួយចំនួនបាននឹងកំពុងតែដំណើរការចាក់របសុភលានអ្នករួចមហើយលោកស្រីអវ៉ាន់ឌិនបានអព្ភវិនិយោគដល់ជនកោដៅដែលបានកំណត់ការចាក់វ៉ាសាំងអញ្ជើញទៅចាក់វ៉ាសាំងដើម្បីការពារខ្លួនការពារក្រមគ្រួសារនិងការពារសហគមន៍កុំឲ្យមានរកូវីដ19វាយលុកចោលទៅក្នុងខ្លួនចូលទៅក្នុងផ្ទះនិងចូលទៅក្នុងសហគមន៍ដែលធ្វើឲ្យមានមហន្តរាយសុខភាពសាធារណៈក៏ដូចជាមានការប៉ះពាល់មិនធ្ងរដល់សេដ្ឋកិច្ចគ្រួសារក៏ដូចជាសេដ្ឋកិច្ច